ខ្ញុំបាទសូមគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាសុខុមរចនាឬកញ្ញា 30M រំភើបចិត្តជាខ្លាំងក្រោយបរិសង្ហាសាច់ដុំទាំងកង់ទាំងកង់តារា TikTok លោកផាត់តាភូសូមថតរូបជាមួយនឹងហាវនាងថាអាយដលពេញពេញមាត់រហូតដល់នាងដកកច្រហមាត់ថាកាលពីពេលថ្មីថ្មីនេះមហាជនអ្នកលេងបណ្ដាញសង្គម Facebook ក៏ដូចជា fan របស់សុខុមរចនាឬក៏មហាជនហៅថាកញ្ញា 30M បានកំពុងតែមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីឃើញនាងបានបង្ហោះ storyក្នុង Facebook របស់នាងជាមួយបុរសសង្ហាសាច់ដុំទាំងកង់ទាំងកង់តារា TikTok លោកផាត់តាភូ Sweet Sweet ក្នុងកម្មវិធីសម្ពោធ Brand ផលិតផលរបស់ក្រុមហ៊ុនមួយនៅផ្សារទំនើប Kemel រាជធានីភ្នំពេញដោយការបង្ហោះ Story នោះគឺនាងបានរំភើបចិត្តជាខ្លាំងក្រោយពីលោកផាត់តាភូហៅនាងថាអាយដលពេញពេញមាត់រហូតដល់នាងញញឹមបាត់មាត់ស្ទើរមិនចិត្តហើយក៏យកវីដេអូដែលខ្លួនបានថតជាមួយលោកផាត់តាភូមកបង្ហោះ story ធ្វើឲ្យផ្អើលអស់អ្នកលេងបណ្ដាញសង្គម Facebook ជឿជាក់ថាប្រិយមិត្តមួយចំនួនធំប្រកបជាបានស្គាល់ច្បាស់មកហើយពីសុខុមរចនាឬកញ្ញា 30M ដោយនាងគឺជាតារាចម្រៀង cover ដល់ល្បីម្នាក់ដែលមានទាំងអ្នកស្អប់និងអ្នកស្រឡាញ់ជាច្រើនក៏ព្រោះតែនាងជាមនុស្សរបស់មហាជនតួយ៉ាងដូចកាលពីប៉ុន្មានខែមុននាងបានផ្ដល់បទសម្ភាសន៍ទៅកាន់សារព័ត៌មានក្នុងស្រុកមួយថាស្រីរមអកដងមិនអន់ដោយស្រី KTV ទេហើយក៏ត្រូវបានមហាជនរិះគន់នាងឡើងចាស់ដែរយ៉ាងណាមិញបើក្រឡេកមកមើលពីការបង្ហោះរបស់កញ្ញា 30M ឯនេះវិញដោយនាងបាននិយាយក្នុងវីដេអូ story ដែលថតជាមួយលោកផាត់តាភូថាអរគុណច្រើនបងប្រុសសម្រាប់ការស្រឡាញ់ក្នុងនោះផងដែរកំឡោះសង្ហាតារា TikTok រូបនេះបាននិយាយថាអូនីតាអាយដលសុខុមរចនាខ្ញុំមិនដែលបានជួបសោះសូមថតរូបជាមួយបងស្រីមើលពេលនោះហើយដែលធ្វើឲ្យកញ្ញា 30M រូបនេះញញឹមបាត់មាត់មិនចិត្តទាល់តែសោះយ៉ាងណាមិញក្រោយពីនាងបង្ហោះវីដេអូនោះចូលទៅក្នុង story មិនទាន់បានប៉ុន្មានម៉ោងក៏ឃើញពេនពេនក៏ដូចជាមហាជនជាច្រើនបានចូលទៅមើលពីការបង្ហោះរបស់នាងមូលហេតុដែលមហាជនចាប់អារម្មណ៍ទៅលើការបង្ហោះរបស់កញ្ញា 30M នេះព្រោះពួកគេចង់តាមដានរឿងរ៉ាវរបស់នាងនិងចង់ដឹងពីជីវភាពប្រចាំថ្ងៃរបស់នាងម្យ៉ាងវិញទៀតមហាជនមានការភ្ញាក់ផ្អើលព្រោះថាកំរោឃើញសុខុមរចនាបង្ហោះរូបភាពជាមួយបុរសណាមួយណាសុខុមរចនាបើទោះជានាងជាតារាពូកែមានរឿងអាស្រូវគេជេរពេញបណ្ដាញសង្គមមែនប៉ុន្តែនាងកំរោនឹងមានរឿងអាស្រូវស្នេហាឬបែកធ្លាយរឿងរ៉ាវអ្វីនោះទេគឺនាងរំទុំណាស់ប្រសិនបើប្រិមិត្តបានជួបនាងនៅខាងក្រៅផ្ទាល់ប្រកាសជាភ្ញាក់ផ្អើលហើយក៏ព្រោះតែស្នាមញញឹមរបស់នាងស្រស់ស្អាតខ្លាំងណាស់ហាក់បីដូចជាមិនសមទៅនឹងការគិតរបស់មហាជនគិតទាល់តែសោះនិយាយរួមទៅសុខុមរចនានាងជាក្មេងស្រីម្នាក់រំទុំណាស់ទោះត្រង់មហាជនទេដែលតែងតែតាមចាប់កំហុសនាងមិនចេះឈប់មិនចេះឈរទាល់តែសោះ
rồi hồn bị khá nên trong cực khách của mình này có phút tài bánh hả đại kỳ bù lý niên tràn bì bà ơi ạ bọt bọt mình này chứ bạn bán chung điệp chung khăn lưu ní có mình tài bản nắng xung ọc con xung chung điệp liền.